យើងស្ថិតនៅក្នុងមេរៀនខ្សែជាមួយគ្នាដែលស្ដីអំពីសេចក្តីសុខសាន្តសូមប្រាប់ទៅកាន់អស់លោកបងប្អូនដែលនៅក្បែរអស់លោកបងប្អូនម្ដងទៀតប្រាប់ថាសេចក្តីសុខសាន្តខ្ញុំចង់ឲ្យពាក្យនេះក្លាយជាពាក្យមួយដែលយើងចាំអេមែនពីព្រោះសេចក្តីសុខសាន្តគឺជាផលផ្លែមួយដែលក្នុងសភុកាឡាទីជំពូកទី5ខទី22និង23បានប្រាប់យើងថាជាផលផ្លែខាងឯវិញ្ញាណមានន័យថាព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គដែលជាព្រះដ៏ជួយការពារព្រះអង្គក៏ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គមានផលផ្លែនឹងមានសេចក្តីសុខសាន្តនឹងកើតចេញពីគាត់ព្រះអង្គជាអ្នកដែលធ្វើការនៅក្នុងគ្រឹះបរិស័ទព្រះអង្គធ្វើការនៅក្នុងអស់អ្នកដែលជឿលើព្រះអង្គដើម្បីឲ្យមានផលផ្លែនេះឡើងដូច្នេះសេចក្តីសុខសាន្តគឺជាអ្វីមួយដែលព្រះជាម្ចាស់គាត់ប្រហារតីផ្ដល់ពរមកដល់កូនកូនរបស់ព្រះអង្គដែលជាអ្នកជឿព្រះអង្គអេមែនអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះជាអ្នកដែលជឿលើព្រះអង្គអេមែនសប្តាហ៍មុនលោកគ្រូសុថាបានបញ្យល់យើងខ្លះអំពីសេចក្តីសុខសាន្តនៅសប្តាហ៍នេះហើយសប្តាហ៍ក្រោយខ្ញុំនឹងហើយនឹងគ្រូកងវិលរបស់យើងផ្សេងទៀតនឹងអធិប្បាយស្ដីអំពីសេចក្តីសុខសាន្តដើម្បីឲ្យយើងបានយល់កាន់តែច្បាស់អំពីសេចក្តីសុខសាន្តដែលព្រះអង្គគាត់ប្រហតិឲ្យមាននិយាយពីរឿងសប្តាហ៍មុនលោកគ្រូសុថាចែកចាយបាទលោកគ្រូសុថានៅទីនេះសូមលោកគ្រូក្រោកឈរម្ដងទៀតបាទលោកគ្រូនាំនៅព្រះបន្ទូលដែលល្អហើយលោកគ្រូបានណែនាំខ្លួនលោកគ្រូថាលោកគ្រូជាសមាជិកដំបូងនៅក្នុងក្រុមជំនុំជីវិតថ្មីហើយខ្ញុំឆ្ងល់ហើយនេះរឿងពិតកើតឡើង2ដងមិនមែនម្ដងទេបើម្ដងខ្ញុំមិនថាវា2ដងខ្ញុំថាបដ ாய் ទៅបាទទី1មានគេច្រឡំខ្ញុំថាខ្ញុំនឹងលោកគ្រូសុថាខ្ញុំនឹងឈ្មោះគ្រូសុថាខ្ញុំថាទេដូចជាមិនតំណងសាក់ខ្ញុំសិតដូចគាត់មែន style ខោអាវស្លៀកពាក់មានខោអាវតនុយដូចគ្នាបើជើងប៊ូដូចគ្នាមែនវ៉ែនតាពាក់វ៉ែនតាដូចគ្នាមែនក៏រខុស style តិចតួចប៉ុន្តែមិនបានជាគេនៅច្រឡំខ្ញុំឆ្ងល់បើខ្ញុំរៀងដូចថាត្រូវក្លីបជាងហើយមិនបានគេច្រឡំមានគេមកជួបខ្ញុំថាអត់ទៅបងលោកគ្រូសុថានឹងមែនតើអូអត់មែនទេខ្ញុំគ្រូសាមឌីបាទមានមួយទៀតខ្ញុំទៅប្រជុំមានអ្នកដឹកនាំគ្រូបរិស័ទជួបជុំគ្នាខ្ញុំទៅប្រជុំជាមួយគេហើយខ្ញុំចាប់ដើមចូលទៅណែនាំខ្លួនរបស់ខ្ញុំប្រាប់ថាខ្ញុំឈ្មោះសាមឌីគេថាអាសាមឌីក្មេងម៉េះខ្ញុំថាសាមឌីរៀងចំណាស់ជាងហ្នឹងបានត្រូវខ្ញុំថាអូគាត់ច្រឡំលោកគ្រូសុថាទៀតហើយបាន2នាក់បាទដូច្នេះខ្ញុំនឹងចែកចាយសេចក្តីសុខសាន្តដូចគ្នាទៀតនៅព្រឹកនេះសូមអស់លោកបងប្អូនមេត្តាគុំច្រឡំរវាងខ្ញុំហើយនឹងលោកគ្រូអូខេខ្ញុំដឹងថាមានរឿងច្រើនមានលក្ខណៈច្រើនដែលគួរឲ្យច្រឡំប៉ុន្តែសូមគុំច្រឡំបាទខ្ញុំធ្វើបាទចាំប្រាប់ HR តម្លើងប្រាក់ខែសប្តាហ៍ក្រោយខ្ញុំនិយាយលេងសេចក្តីសុខសាន្តគឺជាអ្វីមួយដែលពិពណ៌នាអំពីសន្តិភាពដែលនិយាយអំពីសុខសាន្តត្រានហើយសេចក្តីសុខសាន្តនេះគឺជាអ្វីមួយដែលមនុស្សជាតិស្វែងរកមនុស្សស្វែងរកសេចក្តីសុខសាន្តឬសន្តិភាពសម្រាប់ជីវិតរបស់គេផ្ទាល់ខ្លួនមនុស្សស្វែងរកសេចក្តីសុខសាន្តឬក៏សន្តិភាពឬក៏សុខសាន្តត្រានេះសម្រាប់សង្គមគ្រួសាររបស់គេផ្ទាល់អស់លោកបងប្អូនប្រមាណអ្នកចង់ឲ្យក្រុមគ្រួសារយើងជាកន្លែងដែលមានសុខសាន្តត្រានអេមែនជាកន្លែងដែលយើងដើរចូលជាកន្លែងដែលយើងចង់ស្នាក់នៅអេមែនចង់ឲ្យផ្ទះរបស់យើងក្លាយទៅជាជំរកនៃសុភមង្គលអេមែនហើយព្រះអង្គសន្យាជាមួយយើងថាយើងអាចមានសេចក្តីសុខសេមសានទាំងអស់នេះបានកាលពី
ម្សិលមិញខ្ញុំបានមានកិត្តិយសដើម្បីនឹងចូលរួមរៀបចំពិធីសំផ្គុំរៀបការឲ្យផនិតជាបុគ្គលិកក្នុងក្រុមជំនុំក៏ជាអ្នកលេងស្គរក្នុងក្រុមថ្វាយបង្គំហើយជាមួយនឹងម៉ាថាហើយខ្ញុំស្គាល់ផនិតតាំងនៅក្មេងប៉ះខ្ញុំស្គាល់ម៉ាថាមុនម៉ាថាខ្ញុំស្គាល់គាត់តាំងពីគាត់អាយុខ្ទង់5 6ឆ្នាំនៅពេលដែលគាត់មកវិហារជាមួយប៉ាម៉ាក់ហើយគាត់ជាសិស្សនៅក្នុងថ្នាក់កុមាររបស់ខ្ញុំនៅខាងលើហើយខ្ញុំពេលនោះសម័យនោះខ្ញុំបរៀនកុមារដែរហើយពួកគាត់ស្ថិតនៅក្នុងថ្នាក់ខ្ញុំដូចខ្ញុំស្គាល់គាត់កូនភ្លោះហើយខ្ញុំតែងតែច្រឡំឈ្មោះគាត់រហូតដល់ថ្ងៃខ្ញុំការធ្វើពិធីសំគមឲ្យគាត់ហ្មងបាទខ្ញុំចាំថាមួយណាម៉ាថាមួយណាម៉ារីបាទខ្ញុំឲ្យនិយាយខុសឲ្យសោះក្រែងលោពិធីមង្គលការទាំងមូលទៅជាខុសគូដោយសារខ្ញុំបាទប៉ះខ្ញុំនៅក្នុងពិធីមង្គលការខ្ញុំរំលឹកពួកគាត់ខ្ញុំបានរំលឹកថាមនុស្សដំបូងដែលព្រះបានបង្កើតគឺអាដាមហើយនិងនាងអេវ៉ាព្រះអង្គបានបង្កើតគេមកដើម្បីឲ្យគេមានអំណាចលើត្រីសមុទ្រលើបក្សាបក្សីហើយលូនវានៅលើផែនដីទាំងមូលហើយជាតំណាងរបស់ព្រះអង្គប៉ះមនុស្សដំបូងបរាជ័យក្នុងព្រះពីមនុស្សដំបូងបរាជ័យមនុស្សដំបូងអាចបានទទួលរាល់គ្រប់ទាំងសន្តិភាពសេចក្តីសុខសេមសានទាំងសុខដុមរមនាអ្វីដែលព្រះអង្គគាត់ប្រហែលទេវទានឲ្យមនុស្សដំបូងបានបាត់បង់ប៉ុន្តែខ្ញុំបានប្រាប់ពីអ្នកគាត់ហើយនិងអ្នកដែលចូលរួមដែលជាភ្ញៀវកិត្តិយសនៅទីនោះជាការរំលឹកពីព្រោះក្នុងព្រះគម្ពីរបានប្រាប់ថាព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាអាដាមទី2ប៉ុន្តែអាដាមទី2នេះខុសពីអាដាមទី1អាដាមទី1បានបរាជ័យអាដាមទី2បានមានជ័យជំនះហើយស្ដារមនុស្សត្រឡប់មកជានីជាមួយនឹងព្រះជាម្ចាស់វិញអាដាមទី2នេះបានយាងមកបំបែករាល់គ្រប់ទាំងអំណាចរបស់មារសាតាំងក្នុងព្រះគម្ពីរចែងថាវាជាសត្វដែលមានល្បិចកិច្ចកលជាវិញ្ញាណដែលមានល្បិចកិច្ចកលប៉ុន្តែព្រះអង្គបានបំបែករាល់គ្រប់ទាំងអំណាចទាំងអស់នោះហើយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏រួមអំណាចទាំងអស់នោះឲ្យយើងប្រើដែរដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនមានន័យថាយ៉ាងម៉េចមានន័យថាយើងរស់នៅក្នុងសម័យនេះយើងអាចមានរធានុភាពយើងអាចមានសេចក្តីសុខក្សេមក្សាន្តយើងអាចមានអំណាចលើគ្រប់បក្សាបក្សីលើសត្វហោលូនវាទាំងប្រមាណដោយព្រះអង្គបានមានព្រះបន្ទូលជាមួយនឹងអាដាមយើងសម័យនេះយើងអាចរស់នៅដោយមានជ័យជំនះបានដោយសារអីយើងរួមជាមួយនឹងព្រះគ្រីស្ទដោយសារព្រះអង្គគង់នៅជាមួយយើងអេមែនដូច្នេះមនុស្សតែងស្វែងរកសន្តិភាពយើងអាចស្វែងរកសន្តិភាពយើងអាចរស់នៅក្នុងជីវិតដែលពោពេញទៅដោយសេចក្តីសុខសាន្តដែលព្រះអង្គសន្យាបានទេបានចម្លើយគឺបានដោយសារព្រះគ្រីស្ទព្រះអង្គបានឈ្នះរាល់គ្រប់ទាំងអំណាចរបស់មារព្រះអង្គបានបំបែករធានុភាពនៃអំណាចបាបរនាំងមួយដែលធ្លាប់បាំងមនុស្សមិនឲ្យចូលទៅក្បែរព្រះដើម្បីទទួលព្រះពររបស់ព្រះដើម្បីកុំឲ្យមនុស្សអាចចូលទៅទទួលអ្វីដែលព្រះគាត់ប្រហាទេយ្យប្រទានពរឲ្យព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបំបែករនាំងនោះរួចហើយដូច្នេះយើងទាំងអស់គ្នាអាចទទួលព្រះពរពីព្រះអង្គបានអេមែនសូមប្រាប់អ្នកជិតខាងយើងថាអ្នកអាចទទួលសេចក្តីសុខសានមកពីព្រះអង្គបានសេចក្តីសុខសានឬក៏សន្តិភាពភាគច្រើនមនុស្សស្វែងរកសេចក្តីសុខសានឬសន្តិភាពនៅពេលណាដឹងហ៎នៅពេលដែលមានបន្ទុះសារាយនៅពេលដែលមានសង្គ្រាមមនុស្សតែងតែព្យាយាមរកវិធីដើម្បីបញ្ចប់សង្គ្រាមដើម្បីឲ្យមានសន្តិភាពនៅមានបន្ទុះសារាយនៅក្នុងក្រុមគ្រួសារមនុស្សតែងតែព្យាយាមរកដំណោះស្រាយដើម្បីធ្វើយ៉ាងម៉េចឲ្យនៅក្នុងក្រុមគ្រួសារនោះបានមានសន្តិភាពបានមានរមណីយភាពបានមានសុខសន្តិភាពនៅក្នុងក្រុមគ្រួសាររបស់ខ្លួនផ្ទាល់គឺនៅពេលដែលមនុស្សជួបជាមួយនឹងស្ថានភាពតានតឹង
នៅក្នុងសង្គ្រាមខ្ញុំអត់ដឹងអស់លោកបងប្អូនប្រមាណអ្នកចូលចិត្តប៉ុន្តែខ្ញុំចូលចិត្តខ្ញុំចូលចិត្តតាមដានបច្ចេកវិទ្យាសម័យអាចុងក្រោយចុងក្រោយនៅលើ YouTube ហើយខ្ញុំដឹងថាអាសម័យចុងក្រោយដែលគេដាក់លើ YouTube ហ្នឹងអាហ្នឹងក៏មិនចុងក្រោយដែរបើចុងក្រោយមែនទែនគេលាក់ទុកគេមកឲ្យយើងដឹងទេប៉ុន្តែយ៉ាងហោចណាស់យើងដឹងអាមួយដែលគេ release ដែលគេបញ្ចេញមកឲ្យយើងដឹងខ្ញុំចូលចិត្តមើលពីរបៀបដែលគេធ្វើយុទ្ធសាស្ត្រផ្សេងៗដើម្បីការពារជាតិគេរៀបចំយុទ្ធសាស្ត្រតបដើម្បីការពារជាតិដើម្បីធ្វើយ៉ាងម៉េចរក្សាសុខសន្តិភាពឲ្យមានកិច្ចការមួយដែលគេធ្វើហើយដែលគេអត់អាចអត់បានគឺរ៉ាដាគឺរ៉ាដាគេមានរ៉ាដាពីគេមានផ្កាយរណបពីខាងក្រៅផែនដីឡើងទៅ100គីឡូជាងខ្ពស់ជាងពីបរិយាកាសផែនដីហើយទុករ៉ាដានៅទាំងអស់នោះផ្កាយរណបទាំងអស់នោះហើយផ្កាយរណបមានអាចគៀកបរិយាកាសផែនដីហើយអាចឆ្ងាយបរិយាកាសផែនដីមានពីត្រួតមិនធ្វើប៉ុណ្ណឹងហើយនៅក្នុងផែនដីគេមាន drone ដើម្បីនឹងស៊ើបការគេមានរ៉ាដាច្រើនមែនទែនហេតុអីបានគេត្រូវការរ៉ាដាច្រើនម្លេះពីព្រោះដើម្បីចាប់រាល់គ្រប់កន្លែងដែលខ្មាំងសត្រូវពួនឬក៏កន្លែងដែលមានអាចមានឱកាសនៅក្នុងការវាយប្រហាររ៉ាដាទាំងអស់នោះចាប់បានមុនពេលដែលរ៉ាដាទាំងអស់នោះចាប់បានមុនគេអាចបញ្ចេញសពាវុធដើម្បីកំទេចទីតាំងខ្មាំងឬក៏បញ្ចេញសពាវុធដើម្បីការពារកុំឲ្យសពាវុធរបស់ខ្មាំងចូលមកដល់អរលោកបងប្អូនដឹងទេព្រះអង្គបានទុករ៉ាដាសម្រាប់អស់លោកបងប្អូនហើយនិងខ្ញុំដើម្បីឲ្យយើងអាចមានសន្តិភាពបានអេមែនព្រះអង្គទុករ៉ាដាគ្រប់បែបយ៉ាងដែលយើងត្រូវការព្រះអង្គទុកធនធានគ្រប់បែបយ៉ាងដែលយើងត្រូវការដើម្បីយើងអាចទទួលសុខសន្តិភាពដើម្បីយើងអាចទទួលសេចក្តីសុខក្សេមក្សាន្តដែលព្រះអង្គគាត់ប្រហារតីប្រទានពរដល់យើងហើយយើងអាចមានសេចក្តីសុខក្សេមក្សាន្តរបស់ព្រះអង្គបានអេមែនដើម្បីជួយឲ្យលោកបងប្អូនអស់គ្នាបានយល់អំពីសេចក្តីសុខក្សេមក្សាន្តខ្ញុំសូមអាននៅក្នុងអត្ថបទគម្ពីរ1នៅក្នុងសភុយូហានជំពូកទី14ខទី27ជាអត្ថបទគម្ពីរ1ដែលយើងនឹងឮច្រើនជាងគេនៅក្នុងអំឡុងពេល3សប្តាហ៍នេះយូហានជំពូកទី14ខទី27ខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេចូលគុំរន្ធត់ចិត្តគុំភ័យខ្លាចឲ្យសោះពេលដែលព្រះអង្គបានប្រាប់ជនជាតិអ៊ីស្រាអែលអំពីសេចក្តីសុខសាន្តដែលព្រះអង្គនឹងប្រទានពរដល់ពួកគេពេលនោះគឺសិស្សរបស់ព្រះអង្គតែប្រមាណអ្នកទេដែលនៅក្បែរព្រះអង្គនៅក្នុងជំពូកទី14ពេលដែលព្រះអង្គបានមានព្រះបន្ទូលនេះព្រះអង្គនិយាយទៅកាន់ពួកសិស្សរបស់ព្រះអង្គជំពូកទី13ជំពូកទី14ជំពូកទី15 16 17គេចាប់ព្រះអង្គពីជំពូកទី13រហូតមកដល់ជំពូកទី17គឺខ្ទង់7ថ្ងៃចុះក្រោមសកម្មភាពចុងក្រោយដែលព្រះអង្គធ្វើបើសិនបើយើងអានយើងឃើញខ្ទង់7ថ្ងៃចុងក្រោយមានចំណុចខ្លះតែប្រមាណម៉ោងចុងក្រោយមុនពេលដែលព្រះអង្គអនុញ្ញាតឲ្យគេចាប់ប្រកាយរបស់ព្រះអង្គដើម្បីយកទៅកាត់ទោសខណៈពេលដែលព្រះអង្គអត់មានទោសប៉ុន្តែអស់លោកបងប្អូនដឹងស្រាប់ថាព្រះអង្គយាងមកដើម្បីទទួលទុកទោសនេះជំនួសអំពើបាបរបស់យើងព្រះអង្គទទួលបាបរបស់យើងដើម្បីឲ្យយើងបានមានសេរីភាពជាការដោះដូរអេមែនដូច្នេះបានជាព្រះអង្គអនុញ្ញាតឲ្យគេចាប់ព្រះអង្គយកទៅធ្វើទោសប៉ុន្តែព្រះអង្គជ្រាបមុនថាសិស្សរបស់ព្រះអង្គនឹងជ្រួលច្បល់នៅពេលដែលគេបាត់វត្តមានរបស់ព្រះអង្គថ្ងៃនេះខ្ញុំនឹងជួយឲ្យលោកបងប្អូនអរគ្នាយល់ថាហេតុអីបានសិស្សរបស់ព្រះអង្គជ្រួលច្បល់ខ្លាំងពីព្រោះសេចក្តីសង្ឃឹមរបស់ពួកគេនៅលើព្រះអង្គគេសង្ឃឹមថាព្រះអង្គគឺជាព្រះដែលនាំនៅសេចក្តីសុខសាន្តដល់ពួកគេព្រះអង្គជាព្រះដែលនាំនៅសន្តិភាពមកដល់ពួកគេ
ខណៈពេលដែលគេមិនដែលនឹកគិតថាព្រះអង្គនឹងចាក់ចេញពីគេនៅក្នុងសភៅយ៉ូហានដដែលជំពូកទី14ខទី25និងខទី26មុនខទី27ដែលខ្ញុំបានអានបាញ់មិញខ្ញុំប្រាប់សេចក្តីទាំងអស់នេះឲ្យអ្នករាល់គ្នាដឹងក្នុងពេលដែលខ្ញុំស្ថិតនៅជាមួយអ្នករាល់គ្នានៅឡើយប៉ុន្តែព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះបិតាខ្ញុំចាត់មកក្នុងនាមខ្ញុំនឹងបង្រៀនសេចក្តីទាំងអស់ដល់អ្នករាល់គ្នាព្រមទាំងរំលឹកអ្វីៗដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាផងបងមានព្រះបន្ទូលថាកុំរន្ធត់ចិត្តអីឲ្យសោះខ្ញុំទុកសេចក្តីសុខសាន្តរបស់ខ្ញុំនៅអ្នករាល់គ្នាកុំភ័យខ្លាចឲ្យសោះខ្ញុំប្រាប់អ្នករាល់គ្នាឲ្យដឹងអំពីហេតុការណ៍ដែលត្រូវកើតឡើងជាមុនដើម្បីកុំឲ្យអ្នករាល់គ្នាភ័យអ្នករាល់គ្នានឹងបាត់ខ្ញុំប៉ុន្តែព្រះបិតារបស់ខ្ញុំនឹងបញ្ជូនព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធកាលនេះយើងឃើញរូបភាពព្រះឯកត្រីអង្គម្ដងទៀតបងថាព្រះបិតារបស់ខ្ញុំនឹងបញ្ជូនព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីបង្រៀនដល់អ្នករាល់គ្នាដើម្បីរំលឹកដល់អ្នករាល់គ្នារាល់គ្រប់ទាំងអ្វីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នាទូនីតិមួយរបស់ព្រះវិញ្ញាណដ៏វិសុទ្ធគឺដើម្បីបង្រៀននៅពេលដែលយើងទទួលព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធនឹងដឹកនាំយើងបើយើងគិតមើលនៅក្នុងព្រះគម្ពីរមានកិច្ចការជាច្រើនអត់សូវមានចម្លើយច្បាស់លាស់ពីមួយចំណុចទៅមួយចំណុចខ្ញុំជឿជាក់ថាបើព្រះអង្គប្រទានពរឲ្យយើងដឹងរាល់គ្រប់ទាំងចំណុចវិញខ្ញុំដឹងថាគម្ពីរនេះមិនមែនកម្រាស់ហ្នឹងទេគម្ពីរហ្នឹងប្រហែលជាកម្រាស់ពីដីឡើងទៅដល់ផែនដីតាមមើលហើយបើសិនជាគម្ពីរក្រាស់ដល់ណាក់ហ្នឹងយើងលែងអានគម្ពីរបដ ாய் ពីព្រោះយើងនឹងចំណាយពេលមួយជីវិតប៉ុន្តែព្រះអង្គគាត់ប្រហែលតែយើងទុកចិត្តព្រះវិញ្ញាណដ៏វិសុទ្ធពីព្រោះព្រះវិញ្ញាណដ៏វិសុទ្ធនឹងដឹកនាំយើងព្រះវិញ្ញាណដ៏វិសុទ្ធនឹងប្រាប់យើងអំពីផ្លូវដែលយើងត្រូវជ្រើសរើសព្រះវិញ្ញាណដ៏វិសុទ្ធនឹងលើកទឹកចិត្តយើងនៅពេលដែលយើងពិបាកជ្រើសរើសផ្លូវដែលយើងជ្រើសរើសទាំងដឹងយើងដឹងថាផ្លូវនឹងជាផ្លូវដែលយើងត្រូវជ្រើសរើសព្រះអង្គនឹងជួយយើងទោះបីជាពិបាកឲ្យយើងជ្រើសរើសផ្លូវត្រឹមត្រូវព្រះអង្គនឹងកំសាន្តចិត្តមកកាន់យើងនៅពេលដែលយើងជួបទុក្ខលំបាកដែលយើងពិបាកទ្រាំពិបាកតស៊ូជួនកាលយើងមានការបាក់ទឹកចិត្តមួយចំនួនដែលរហូតដល់យើងលែងចង់រស់នៅព្រះវិញ្ញាណដ៏វិសុទ្ធនឹងផ្ដល់ឲ្យយើងនូវសេចក្តីសង្ឃឹមសារជាថ្មីព្រះវិញ្ញាណដ៏វិសុទ្ធនឹងរំលឹកប្រាប់យើងនូវរាល់គ្រប់ទាំងសេចក្តីទាំងប៉ុន្មានដែលយើងធ្លាប់បានឮធ្លាប់បានអានចេញពីព្រះគម្ពីរអេមែនដូច្នេះយើងមានជំនួយអស់កលជានិច្ចអញ្ចឹងបានព្រះសុគ្រីស្ទព្រះអម្ចាស់មានព្រះបន្ទូលប្រាប់ពួកសិស្សរបស់ព្រះអង្គថាកុំភ័យខ្លាចហើយកុំតក់ស្លុតពីព្រោះអ្នករាល់គ្នាមានជំនួយអស់កលជានិច្ចជំនួយអស់មួយជីវិតរបស់អ្នកនៅពេលដែលព្រះអង្គបាននិយាយអំពីព្រះបន្ទូលសន្យាថាព្រះអង្គទុកសេចក្តីសុខសេមខ្សាន្តរបស់ព្រះអង្គឲ្យពួកគេព្រះអង្គក៏ប្រទានឲ្យពួកសិស្សរបស់ព្រះអង្គឈររឹងមាំនៅគ្រាទុកលំបាកមកដល់ពីព្រោះព្រះអង្គជ្រាបថាតិចទៀតគេនឹងតក់ស្លុតគេនឹងភ័យខ្លាចពីព្រោះព្រះអង្គបាត់បង់ចេញពីវត្តមាននៅលើផែនដីនេះចេញពីភ្នែករបស់ពួកគេពួកគេក៏ជាតក់ស្លុតជាមិនខានព្រះអង្គគឺជាជំហររបស់ពួកសិស្សរបស់ព្រះអង្គនៅពេលដែលពួកសិស្សរបស់ព្រះអង្គអត់អាចដេញអរិយនឹងបានរត់មករកព្រះអង្គព្រះអង្គប្រាប់គេពីកលឹះដែលត្រូវដេញពេលដែលគេឃើញមានបញ្ហាធំធំដែលគេពិបាកដោះស្រាយបានវិញ្ញាណអាក្រក់ដែលខ្លាំងខ្លាំងពិបាកដោះស្រាយបានព្រះអង្គដេញនៅពេលដែលគេចាប់ផ្ដើមស្រេកឃ្លាននៅពេលដែលគេចាប់ផ្ដើមទាល់អាហារអត់មានអាហារគ្រប់គ្រាន់ព្រះអង្គគាត់លើកនំប៉័ងមកបោះទៅលើមេឃឈុចព្រាយអត់ទេអត់ចឹងទេអស់លោកបងប្អូនដែលស្ដាប់ទៅចឹងមែនទេបានន័យថាដែលអានព្រះគម្ពីរសោះអរលោកបងប្អូនត្រូវកែសូមប្រាប់គ្នាទៅវិញមកថាកែប្រែចិត្តគំនិតអានព្រះគម្ពីរភ្លាមបាទព្រះអង្គលើកព្រះបន្ទូលើកអ្វីដែលបានផ្ដល់ទៅក្នុងព្រះហស្ថរបស់ព្រះអង្គព្រះអង្គអរគុណព្រះជាម្ចាស់ឲ្យព្រះអង្គបានចាប់ដំចែកឲ្យទៅពួកសាវកគេឃើញការអស្ចារ្យហើយមានព្រះបន្ទូលសន្យាជាច្រើនដែលស្ដីអំពីព្រះសង្គ្រោះដែលនឹងយាងមកហើយជួយជនជាតិអ៊ីស្រាអែលដែលគ្រងរាជនៅក្នុងស្រុកអ៊ីស្រាអែលសិស្សរបស់ព្រះអង្គរំពឹងថាព្រះអង្គនឹងហើយជាអ្នកដែលនៅជាមួយគេហើយគេនឹងអមជាមួយព្រះអង្គហើយវាយជាមួយនឹងរ៉ូមហើយនាំស្រុកអ៊ីស្រាអែលស្រុកយូដាឲ្យមានសេរីភាពចេញពីរ៉ូមឡើងវិញព្រះអង្គថាអត់ផងរាជរបស់ព្រះអង្គមិនត្រូវធ្វើចឹងផង
្រះរាជរបស់ព្រះអង្គធំជាងអ្វីដែលអ្នកគិតមិនមែនគ្រាន់នៅទីនេះទេប៉ុន្តែរហូតដល់អាចស្រុកដាច់ស្រយាលនៃផែនដីរបៀបដែលព្រះអង្គដំណើរការរបៀបដែលព្រះអង្គគ្រប់គ្រងអត់ចឹងផងដូច្នេះកុំភ័យខ្លាចតិចទៀតខ្ញុំអត់នៅប៉ុន្តែកុំភ័យខ្លាចព្រះវិញ្ញាណដ៏សុទ្ធនឹងយាងមកហើយជួយអ្នករាល់គ្នាអេមែនហើយសប្តាហ៍ថ្ងៃយើងមានជំនួយពីព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីយើងអាចទទួលសេចក្តីសុខសានរបស់ព្រះជាម្ចាស់ខ្ញុំចង់ជួយឲ្យលោកបងប្អូនអរគ្នាបានយល់បន្តិចអំពីសេចក្តីសុខសានខ្ញុំបានចែករំលែកម្ដងកាលពីសប្តាហ៍មុនក្នុងវេនទី4ខ្ញុំនឹងរំលឹកម្ដងទៀតនៅពេលដែលយើងនិយាយអំពីសេចក្តីសុខសានភាសាអង់គ្លេសបកប្រែថា peace ភាសាអង់គ្លេសមានតែមួយឯ peace peace សូមប្រាប់គ្នាទៅវិញមកថា peace បាទអង់គ្លេសមានតែមួយឯខ្មែរវិញមានសេចក្តីសុខសានមានសុខដុមមានរមណីហើយមានសុខដុមរមណីមានខ្សែងហើយមានខ្សានហើយមានសុខសែងសានហើយមានមួយទៀតសានត្រានហើយមានមួយទៀតសុភ័ក្រអរបងប្អូនម៉ាណែដល់ទីនេះមានឈ្មោះសុភ័ក្របាទបាទមានមួយទៀតមង្គលហើយមានមួយទៀតសុភ័ក្រមង្គលនិយាយមួយម៉ាត់ឲ្យខ្លីខ្មែរយើងមានពាក្យច្រើនយកតែមែនតែនច្រើនមែនតែនប៉ុន្តែមុនពេលខ្ញុំអរលោកបងប្អូនអរគ្នាបានយល់អំពីសេចក្តីសុខសានដែលព្រះគម្ពីរចែងហើយនឹងពាក្យដែលជនជាតិខ្មែរយើងប្រើប្រាស់អង់គ្លេសបាច់បារម្ភអ្នកដែលនិយាយភាសាអង់គ្លេសបាច់បារម្ភទេព្រោះមានតែមួយអូខេភាសាដែលព្រះអង្គប្រើភាសាដើមជាភាសាហេប្រឺនិយាយថា Shalom សូមបែរទៅកាន់គ្នាទៅវិញមកហើយនិយាយថា Shalom បាទ Shalom ជាពិសេសប្តីហើយនឹងប្រពន្ធដែលទំទាស់តែងគ្នាពេលជិះម៉ូតូពីផ្ទះមកវិហារមិញឆ្លោះគ្នាពីរឿងផ្លូវណាត្រូវជិះដើម្បីទៅវិហារឲ្យលឿនបាទបែរទៅកាន់គាត់ហើយថា Shalom អូនបាទភាសាហេប្រឺមានពាក្យ Shalom ឬក៏គេពេលខ្លះទៀតគេនិយាយបច្ចេញសូរស្តៀងជាមួយនឹង Shalom ដែរប៉ុន្តែន័យដូចគ្នាគេបច្ចេញសូរថា Shalom អាមួយ Shalom មួយទៀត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  Shalom បាទទាំងអស់ហ្នឹងគឺ Shalom សន្តិភាពសេចក្តីសុខសាន្តShalom មានលក្ខណៈមិនខ្លះស្អីគេដែលជាពាក្យដែលពិពណ៌នា Shalom ពាក្យដែលពិពណ៌នា Shalom គឺសំដៅទៅលើសេចក្តីសុខសេចក្តីសុខសប្បាយ Shalom និយាយអំពីការស្រស់ស្រួលគ្នាហើយការស្រស់ស្រួលគ្នានេះមិនមែនមានន័យថាត្រូវគ្នាទេមិនមែនគ្រាន់តែមានន័យថាត្រូវគ្នាការស្រស់ស្រួលគ្នានេះគឺមានន័យថាប្រសិនបើយើងយកឧបករណ៍ភ្លេង2លេងចូលគ្នាឧបករណ៍ភ្លេងនោះលេងស្រស់ស្រួលគ្នាតាមចង្វាក់ភ្លេងអត់មានស្គរឬសូតាទូងទូងហ្គីតាទៅផ្សេងព្យ៉ាណូទៅផ្សេងអត់ទេមានន័យថាលេងចូលគ្នាយ៉ាងសមស្របយ៉ាងស៊ីមេទ្រីគ្នាជាទីបំផុតនៅពេលដែលយើងនិយាយថា Shalom ព្រះអង្គក៏ប្រហារតីឲ្យជីវិតរបស់យើងមិនថាតរខ្លួនរបស់យើងឬក្រុមគ្រួសារឬក៏ស្វាមីភរិយាឬមួយក៏ក្រុមជំនុំឬមួយក៏សង្គមអ្នកចិត្តខាងរបស់យើងឬស្រុកទេសរបស់យើងព្រះអង្គក៏ប្រាថ្នាឲ្យយើងមាន Shalom ព្រះអង្គក៏ប្រាថ្នាយើងមានភាពស្រស់ស្រួលគ្នា Shalom ក៏មានន័យថាគ្រប់លក្ខគ្រប់លក្ខគ្រប់លក្ខម្យ៉ាងទៀតយើងអាចនិយាយថាគ្រប់10សំបីទៅកាន់អ្នកចិត្តខាងថាអ្នកអាចគ្រប់10បានបាទខ្ញុំសូមបញ្ជាក់មួយពាក្យថាគ្រប់10ហើយ10គត់ខុសគ្នា
ខ្ញុំអត់បាននិយាយថាប្រាប់អ្នកចិត្តខាងថាអ្នក10គុតទេណាមិញកុំមានតែអ្នកកេងចំណេញលើពាក្យរបស់ខ្ញុំចង់ប្រហើយពាក្យដែលយើងចង់ប្រហើយទៅកាន់អ្នកចិត្តខាងយើងទេដែលប្រាប់ពាក្យថាអ្នក10គុតខ្ញុំនិយាយពាក្យថាយើងអាចបានគ្រប់10ពីព្រោះក្នុងព្រះគម្ពីរថាព្រះអង្គឲ្យឆ្លោមមកយើងដើម្បីឲ្យយើងបានពេញលក្ខណៈមួយទៀតមានគ្រប់ជ្រុងជ្រោយមានគ្រប់ជ្រុងជ្រោយនៅពេលដែលយើងនិយាយអំពីប្រពោរបស់ព្រះជាម្ចាស់នៅពេលសេចក្តីសុខសាន្តដែលព្រះអង្គក៏ទៅយើងមានគឺយើងមានគ្រប់ជ្រុងជ្រោយគ្រប់ផ្នែកគ្រប់តម្រូវការនៃជីវិតរបស់យើងយើងមានមួយទៀតចម្រុងចម្រើនចម្រុងចម្រើនក្នុងភាសាដើមចម្រុងចម្រើនរហូតដល់យើងថ្វាយសិរីល្អដល់ព្រះជាម្ចាស់មិនថាយើងចម្រុងចម្រើនខាងផ្នែកថវិកាមិនថាយើងចម្រុងចម្រើនខាងផ្នែកចិត្តបរិបូរសំដៅចិត្តសប្បុរសជួយដល់អ្នកដទៃមិនថាយើងបរិបូរខាងផ្នែកសេចក្តីស្រឡាញ់ស្អីក៏ដោយដែលយើងចម្រុងចម្រើននៅខាងក្នុងរួមទាំងថវិកាដែរយើងចម្រុងចម្រើនរហូតដល់ថ្វាយសិរីល្អដល់ព្រះអង្គពាក្យថាចម្រុងចម្រើនរហូតដល់ថ្វាយសិរីល្អដល់ព្រះអង្គគឺមានន័យថាចម្រុងចម្រើនរហូតដល់យើងអាចលាក់គេបានយើងអាចលាក់សេចក្តីស្រឡាញ់បើសិនបើមានសេចក្តីស្រឡាញ់ហោហៀអ្នកនៅក្បែរយើងគេនឹងមានអារម្មណ៍ថាទទួលសេចក្តីស្រឡាញ់ទទួលការរាប់អានពីយើងអាចលាក់បានទេប្រសិនបើយើងមានភាពបរិបូរខាងផ្នែកថវិកាចម្រុងចម្រើនផ្នែកថវិកាយើងនៅក្បែរគេគេអាចលាក់បានទេពីព្រោះចិត្តសប្បុរសរបស់យើងពីព្រោះដោយសារចិត្តយើងចង់ជួយទោះបីយើងនិយាយមួយម៉ាត់ឲ្យគេថាចម្រុងចម្រើនរហូតដល់បន្លំខ្លួនធ្វើក្រគេអត់ជឿយល់ទេយើងខំធ្វើអូខ្ញុំក្រខ្ញុំវេទនាខ្វះគេថាមានសោះហ្នឹងហើយធ្វើក្រព្រះអង្គក៏ប្រហារតីឲ្យយើងចម្រុងចម្រើនប្រភេទនឹងចម្រុងចម្រើនរហូតដល់ថ្វាយសិរីល្អដល់ព្រះអង្គមានន័យថារហូតដល់អ្នកដទៃផ្សេងទៀតអាចមើលឃើញសាឡូមក៏មានន័យថាភាពស្ងប់ស្ងាត់ផ្លូវអារម្មណ៍របស់យើងភាពស្ងប់ស្ងាត់ផ្លូវអារម្មណ៍របស់យើងអស់លោកបងប្អូនដឹងទេមនុស្សច្រើនណាស់នៅលើផែនដីដែលព្យាយាមស្វែងរកស្ងប់ស្ងាត់ផ្លូវអារម្មណ៍តខ្លួនដោយសារសម្ពាធផ្សេងៗដែលកើតឡើងក្នុងជីវិតរបស់ពួកគេមនុស្សកាន់តែធ្វើកិច្ចការកាន់តែច្រើនមនុស្សកាន់តែរវល់ជាមួយនឹងកិច្ចការដែលពួកគេពាក់ព័ន្ធជាមួយមនុស្សកាន់តែព្យាយាមរួមរស់កាន់តែព្យាយាមឆ្ពោះទៅមុខមនុស្សជួបឧបសគ្គមួយចំនួនដែលពិបាកធ្វើឲ្យគេស្កប់អារម្មណ៍មនុស្សពិបាកស្កប់អារម្មណ៍រហូតដល់ឲ្យគេស្វែងរកសេចក្តីសុខសាន្តមួយចំនួនដែលគេគិតថាអានឹងជាសេចក្តីសុខសាន្តអានឹងគឺជាអ្វីដែលអាចជួយគេឲ្យស្កប់អារម្មណ៍ប៉ុន្តែទៅរកប្រភពខុសទៅរកពីប្រភពខុសអ្នកខ្លះទៅរកពីពិភពដែលមានទំនាក់ទំនងអូបើសិនខ្ញុំមានសង្សារច្រើនខ្ញុំស្កប់អារម្មណ៍ខ្ញុំមានសេចក្តីសុខខ្ញុំមានអារម្មណ៍ថាមានគេស្រឡាញ់ខ្ញុំមានគេផ្ដល់កិត្តិយសដល់ខ្ញុំមានគេផ្ដល់សេចក្តីស្រឡាញ់ដល់ខ្ញុំមនុស្សមួយចំនួនទៀតគាត់ពិបាកដើម្បីរកសេចក្តីសុខសាន្តរហូតដល់គាត់ត្រូវប្រើថ្នាំគាត់ពិបាករកសេចក្តីសុខសាន្តរហូតដល់គាត់អាចគេងលក់រហូតដល់គាត់ត្រូវប្រើថ្នាំគេងលក់រហូតដល់ថាពេទ្យប្រឈប់មិនឲ្យប្រើក៏មានអ្នកខ្លះទៀតពិបាកអត់ដឹងត្រូវធ្វើម៉េចថ្នាំដែលស្របច្បាប់គាត់អត់ប្រើបែរទៅជាប្រើថ្នាំដែលខុសច្បាប់ប្រើថ្នាំញៀនដើម្បីរក្សាលំនឹងខ្លួនគាត់ឲ្យមានសេចក្តីស្ងប់ស្ងៀមសេចក្តីស្ងប់ស្ងាត់នៅក្នុងជីវិតគាត់មួយផ្លែតនេះយើងហៅថាមិនមែនស្វែងរកសេចក្តីសុខសាន្តទេអានេះមានន័យថាយើងកំពុងតែរត់គេចពីសេចក្តីសុខសាន្តដល់ពិតប្រាកដហើយយើងគ្រាន់តែរកអ្វីមួយដែលគ្រាន់តែមកបន្លំអារម្មណ៍របស់យើងមកគ្រាអ្នកខ្លះទៀតគាត់រកស្រាផឹកស្រាបំបត្តិទុកកុំជឿពាក្យនឹងឲ្យសោះ
សូមប្រាប់គ្នាទៅវិញទៅមកស្រាមិនដែលបំបត្តិទុកទេស្រានាំទុកអត់ដែលមានស្រាណាបំបត្តិទុកទេអត់តាន់ដែលឃើញមានតែស្រានាំទុកគេដាក់ថាស្រវឹងកុំបើកបបើសិនបើយើងបើកបអ្នកនឹងជួបទុកលំបាកជាពុំខានប៉ុន្តែហេតុអីបានមនុស្សស្វែងរកទៅអស់នឹងពីព្រោះមនុស្សចង់ស្ងប់មនុស្សស្វែងរកសេចក្តីសុខសានមនុស្សព្យាយាមរកសន្តិភាពមនុស្សព្យាយាមរកកន្លែងដែលស្ងប់ស្ងាត់ដែលខ្លួនអាចសម្រាកហើយព្រះអង្គមានប្រាំទូថា Shalom នឹងជាអ្វីដែលព្រះអង្គមានហើយព្រះអង្គចង់ឲ្យអេមែន Shalom ក៏មានន័យថាជាសំទោសក៏ជាពាក្យមួយសម្រាប់ជនជាតិយូដាគេប្រើដើម្បីផ្ដល់ពរដល់គ្នាតាមរយៈការដែលយើងស្វាគមន៍គ្នាអញ្ចឹងដល់ពេលគេជួបគ្នានៅពេលគេជម្រាបសួរគ្នាគេថា Shalom នៅពេលដែលគេលាគ្នាក៏គេថា Shalom មានន័យថាជួបសូមឲ្យអ្នកបានទទួលសេចក្តីសុខសាន្តពីព្រះជាម្ចាស់នៅពេលដែលបែកគ្នាសូមឲ្យអ្នកបានទទួលសេចក្តីសុខសាន្តពីព្រះជាម្ចាស់អេមែនភាសាសាមញ្ញរបស់យើងខ្មែរយើងច្រើនប្រើថាសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរបាទពេលខ្លះយើងចង់រត់គេចពីអ្នកនឹងក៏យើងថាសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរអញ្ចឹងពេលខ្លះយើងអត់ដឹងថាមួយណាជាមួយណាខ្ញុំសូមឲ្យលោកបងប្អូនអរគ្នាមើលភាសាខ្មែរយើងបន្តិចដើម្បីឲ្យលោកបងប្អូនបានយល់អំពីអ្វីដែលព្រះអង្គគាត់ប្រទានឲ្យសូមទៅស្លាយមួយទៀតសន្តិភាពសេចក្តីស្ងប់សេចក្តីសានត្រានសេចក្តីរៀបទៀបសន្តិការហើយសន្តិការកមួយសន្តិកោយើងហៅសន្តិកោក៏បានឬហៅថាសន្តិកាកោក៏បានដែរសន្តិកាកោនឹងមានន័យថាម៉េចមនុស្សដែលនាំឲ្យមានសុខសន្តិភាពមនុស្សដែលនាំមកនៅសេរីភាពដល់ស្រីគេហៅថាសន្តិការិកាបាទសន្តិការិកាអញ្ចឹងបើស្ត្រីដែលនាំមកនៅសន្តិភាពហៅខ្លួនឯងថាសន្តិការិកាហើយសូមឆាឡូមដើម្បីឲ្យគេយល់ពាក្យនឹងចោះបាទសូមទៅមួយទៀតសុខដុមរមនាមានន័យថាឧត្តមសុខក្រៃលែងរមនាមិនមែនរមនះទេកន្លែងនេះរមនាសេចក្តីរីករាយការនៅជុំគ្នាឬប្រមូលឬក៏មូលគ្នាជាសុខឥតមោះមងឬសេចក្តីរីករាយសប្បាយដោយការនៅមូលគ្នាជាសុខស្រួលផ្សេងសានដែលមានន័យថាសេចក្តីសុខសានផ្សេងហើយនឹងសានពាក្យថាផ្សេងសានមានន័យថាម៉េចមានន័យថាផ្សេងហើយនឹងសានខ្ញុំខំស្វែងរកនៅក្នុងវិចនានុក្រមខ្មែរឡើងចង់បែកភ្នែកខ្ញុំរកឃើញសេមសានមានន័យថាម៉េចមានន័យថាខ្សែមហើយនឹងខ្សានអូខេពួកខ្មែរយើងមានពាក្យច្រើនដូច្នេះខ្ញុំអង្គុយសិក្សាកពីផងខ្ញុំអង្គុយសិក្សាពាក្យភាសាខ្មែរផងខ្ញុំរកឃើញកន្លែងនឹងមួយអូមែនសេមខ្សានមានន័យថាខ្សែមហើយនឹងខ្សានអស់លោកបងប្អូនដែលមានកូនភ្លោះប្រុសដាក់ឈ្មោះថាខ្សែមហើយនឹងខ្សានបាទកូនខ្សែមខ្សានមកញ៉ាំបាយកុំមកសេមមកសាមិនសោះប្រយ័ត្នត្រូវពតមានមួយទៀតសុភ័ក្រសុភ័ក្រកន្លែងនេះគុំច្រឡំថាគុកជួនកាលអ្នកខ្លះមើលកន្លែងថាសុភ័ក្រមិនបានគុកវិញមែនទេមែនទេពាក្យភាសាខ្មែរពីដើមមានកហើយវះពោះមួយអានឹងសោនបញ្ចេញសំលេងសជាសសបានន័យថាសុកណាសុកឬជាសុកបាទមានន័យថាល្អប្រពៃស្អាតឥតមោះមងសំរម្យគួរឲ្យស្រឡាញ់គួរឲ្យចាប់ចិត្តមានសិទ្ធជោគមានន័យថាជោគជ័យមានសិទ្ធមានជ័យជំនះកន្លែងចង់និយាយចឹងមានសិទ្ធមានសិទ្ធជោគនេះមិនមែនងូតទឹកតែទឹកជោគមែនទេសិទ្ធជោគនេះមានន័យថាមានសិទ្ធជោគជ័យ
មានសេរីមានសុខស្ដីមានលាភមានក្តីសុខមានសេចក្តីចម្រើនដែលឲ្យគុណដែលឲ្យគុណមានន័យថាដែលឲ្យទៅគេដែលជួយគេដែលអាចប្រព្រឹត្តល្អទៅកាន់គេបាននឹងពាក្យថាឲ្យគុណណាឲ្យសម្រេចប្រយោជន៍គ្រប់យ៉ាងលំអសេចក្តីស្អាតមួយទៀតមង្គលមានន័យថាសេចក្តីចម្រើនសេចក្តីសុខហេតុដែលនាំឲ្យកើតសេចក្តីសុខចម្រើនស្រីសួស្តីពាក្យនេះភាគច្រើនគេប្រើនៅក្នុងមង្គលការគឺសេចក្តីក្នុងពិធីមង្គលការបាទហេតុអីបានខ្ញុំចំណាយពេលឲ្យលោកបងប្អូនអរគ្នាបានស្ដាប់ពាក្យទាំងអស់នេះជាភាសាខ្មែរមានពាក្យច្រើនពាក្យទាំងអស់ហ្នឹងសង្ខេបមួយម៉ាត់ឲ្យខ្លីពាក្យ Hebrew ដែលព្រះអង្គបានមានព្រះបន្ទូលគឺសេចក្តីសុខសាន្ត Shalom នៅពេលដែលយើងនិយាយពី Shalom ជនជាតិខ្មែរយើងត្រូវគិតសេចក្តីសុខក្សេមសានសន្តិភាពគ្រប់បែបយ៉ាងទាំងអស់មង្គលសុភ័ក្រគ្រប់បែបយ៉ាងគ្រប់បែបយ៉ាងដែលមនុស្សស្វែងរកព្រះអង្គថាព្រះអង្គមានអាហ្នឹងអេមែន Shalom Shalem Shulem មានទីក្រុងមួយឈ្មោះហៅថាទីក្រុង Jerusalem Jerusalem ភាសា Hebrew ស្ដាប់ពីនៃ Jerusalem Jerusalem គឺមានន័យ Jeru មានន័យថាទីក្រុង Shalem មានន័យថាមកពាក្យថា Shalom ទីក្រុងដែលពោពេញទៅដោយសេចក្តីសុខក្សេមក្សាន្តអេមែននៅព្រះគម្ពីរបានចែងថានៅថ្ងៃណាមួយព្រះអង្គនឹងបង្កើតទីក្រុងយេរូសាឡិមថ្មីជាទីក្រុងដែលព្រះអង្គនឹងឲ្យប្រជារាស្ត្រដល់វិសុទ្ធរបស់ព្រះអង្គរស់នៅយើងច្រឡំថាទីក្រុងយេរូសាឡិមដូចទីក្រុងពេញវាក៏ឈ្មោះទីក្រុងមួយព្រះអង្គនឹងកាត់ពេញថ្មីមែនទេព្រះអង្គសម្ដៅលើព្រះអង្គបង្កើតទីក្រុងនៃសេចក្តីសុខសាន្តមួយអេមែនជាកន្លែងដែលព្រះអង្គនឹងនាំប្រជារាស្ត្ររបស់ព្រះអង្គទៅនៅតើយើងអាចធ្វើម៉េចឲ្យបានសេចក្តីសុខក្សេមក្សាន្តដែលមកពីព្រះអង្គព្រះអង្គថាព្រះអង្គឲ្យយើងប៉ុន្តែយើងធ្វើម៉េចបានខ្ញុំសូមអានអត្ថបទទី1ក្នុងសៀវភៅអេសាយនៅថ្ងៃនេះខ្ញុំនឹងអានជាមួយអស់លោកបងប្អូនអរគ្នាច្រើនជាមួយនឹងអេសាយពីព្រោះក្នុងសៀវភៅអេសាយជាសៀវភៅមួយយើងហៅថាជាសៀវភៅព្យាការីចម្បងជាព្យាការីដែលនិយាយទៅកាន់ជនជាតិអ៊ីស្រាអែលនៅគ្រាដែលគេមានទុក្ខលំបាកនៅគ្រាដែលគេកំពុងតែជាប់ជាឈ្លើយប៉ុន្តែព្រះអង្គប្រាប់ពួកគេអំពីព្រះសង្គ្រោះដែលនឹងត្រូវប្រសូតហើយព្រះអង្គជាចម្លើយដែលគេត្រូវការព្រះអង្គអាចផ្ដល់សេចក្តីសុខក្សេមក្សាន្តឲ្យគេបានយើងមើលនៅក្នុងសភៅអេសាយក៏បានប្រាប់អំពីរបៀបដែលជនជាតិអ៊ីស្រាអែលនៅសម័យនោះខណៈពេលដែលគេនៅជាប់ជាឈ្លើយនៅឡើយតើធ្វើម៉េចគេអាចទទួលសេចក្តីសុខក្សេមក្សាន្តពីព្រះអង្គបាននៅក្នុងសភៅមួយទៀតក្នុងសភៅយ៉ូហានដែលខ្ញុំនឹងអានច្រើនពីសភៅអេសាយហើយនឹងយ៉ូហានសភៅយ៉ូហានជាសភៅដំណឹងល្អជួយឆ្លុះបញ្ចាំងអំពីអ្វីដែលព្យាការីបានថ្លែងតាំងពី700ជាងឆ្នាំមុនគ្រិស្តសករាជ700ជាងឆ្នាំមុនពេលព្រះគ្រីស្ទប្រសូតព្រះជាម្ចាស់បានប្រើប្រាស់ព្យាការីឈ្មោះអេសាយអេសាយមានន័យថាព្រះអម្ចាស់អេសាយមានន័យថាព្រះអម្ចាស់ព្រះអង្គប្រើគាត់បុរសម្នាក់ឈ្មោះហ្នឹងឲ្យថ្លែងអំពីអ្វីដែលព្រះអង្គនឹងធ្វើសឹងថាសង្ខេបអត្តន័យសភៅអេសាយទាំងមូលប៉ុន្តែត្រូវបានប្រចាំងច្រើនត្រូវបានឆ្លោះប្រចាំងច្រើននៅក្នុងសម្ព័ន្ធមេត្រីថ្មីដូច្នេះខ្ញុំជួយឲ្យលោកបងប្អូនមើលអ្វីដែលព្រះជាម្ចាស់បានថ្លែងអំពីសេចក្តីសុខសាន្តអំពីអ្វីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គផ្ដល់ឲ្យដែលជាសេចក្តីសុខសាន្តអេមែននៅក្នុងអេសាយចំពុកទី6ខទី9ត្បិតមានព្រះរាជបុត្រមួយអង្គប្រសូតមកសម្រាប់យើងព្រះអម្ចាស់ប្រទានព្រះបុត្រារបស់ព្រះអង្គមកយើងហើយបុត្រនោះទទួលអំណាចគ្រប់គ្រងគេថ្វាយព្រះនាមថាព្រះដ៏គួរស្ងើចសរសើរ
ព្រះប្រកបដោយព្រះប្រាជ្ញាញាណព្រះមានឫទ្ធិចេស្ដាព្រះបិតាដ៏មានប្រជញ្ញគង់នៅអកលជនិតព្រះអម្ចាស់នៃសេចក្តីសុខសាន្តព្រះអង្គគឺជាព្រះអម្ចាស់នៃសេចក្តីសុខសាន្តឬយើងអាចនិយាយមួយម៉ាត់ឲ្យខ្លីព្រះអង្គជាសេចក្តីសុខសាន្តព្រះអង្គមិនមែនគ្រាន់តែមានសេចក្តីសុខសាន្តព្រះអង្គជាសេចក្តីសុខសាន្តអរលោកបងប្អូនអរគ្នាតន់តន់ໄວ້ខ្ញុំនិយាយហ្នឹងដូចយើងនិយាយទៅកាន់ចេកយើងនិយាយថាខ្ញុំសុំយកចេកចេញពីផ្លែចេកបានទេខ្ញុំអាចធ្វើចឹងបានទេខ្ញុំអាចដកចេកចេញពីផ្លែចេកបានទេអត់អាចទេពីព្រោះបើវាចេកអីហ្នឹងចេកនៅតែជាចេកយើងអត់អាចដកចេកចេញពីចេកព្រះអង្គជាសេចក្តីសុខសាន្តមិនមែនចេកមានចេកទេណាបើខ្ញុំមានចេកយើងអាចដកចេកពីខ្ញុំបានតែបើខ្ញុំជាចេកយើងអាចដកចេកចេញពីខ្ញុំបានព្រោះខ្ញុំជាចេកតោះឲ្យយកខ្ញុំទៅទាំងមូលបានបានយកវិញខ្ញុំនិយាយព្រះយេស៊ូវគ្រីស្ទព្រះអង្គជាសេចក្តីសុខសាន្តយើងអាចថងសុំបន្តិចមកព្រះអង្គសុំយកបន្តិចមកធ្វើអីបើព្រះអង្គជាសេចក្តីសុខសាន្តមិនមែនយកព្រះអង្គទាំងអស់មកទៅបើយើងបានព្រះអង្គទាំងអស់បើយើងបានព្រះអង្គយើងបានសេចក្តីសុខសាន្តទាំងអស់អេមែនយើងអាចគ្រាន់តែបាទយើងអាចគ្រាន់តែយកព្រះអង្គបន្តិចឲ្យសល់ប្រមាណទុកទុំគុំគិតខ្លះខ្លួនឯងយើងនឹងមិនដែលបានសេចក្តីសុខសេមសានដែលព្រះអង្គសន្យាពីព្រះអង្គជាព្រះអម្ចាស់នៃសេចក្តីសុខសានអេមែននៅក្នុងសភុយូហានជំពូកទី14ខទី6តដែលពេលដែលព្រះអង្គបានពន្យល់ពីសេចក្តីសុខសានដើម្បីជួយសិស្សរបស់ព្រះអង្គកុំឲ្យរន្ធត់ចិត្តកុំឲ្យភ័យខ្លាចព្រះអង្គបានពន្យល់ប្រាប់គេថែមទៀតថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតហើយនឹងជាជីវិតព្រះអង្គប្រាប់ថាបើជឿលើព្រះវរបិតាបើជឿលើព្រះអម្ចាស់សូមជឿលើខ្ញុំផងជឿលើព្រះអម្ចាស់មួយណាជឿលើព្រះអម្ចាស់ដែលព្យាករណ៍នៅក្នុងសភុអេសាយបានថ្លែងអំពីព្រះអង្គបើជឿលើព្រះអង្គហ្នឹងសូមជឿលើខ្ញុំផងអ្នករាល់គ្នាស្គាល់ផ្លូវស្រាប់ហើយអ្នករាល់គ្នាស្គាល់ផ្លូវទៅរកសេចក្តីសុខសេមសានរួចហើយសាវករបស់ព្រះអង្គម្នាក់សួរថាព្រះអង្គចេះតែនិយាយព្រះអង្គថាពួកយើងស្គាល់យើងអត់ដឹងផ្លូវទៅណាផងព្រះអង្គថាខ្ញុំនឹងហើយជាផ្លូវអញ្ចឹងបានព្រះអង្គមានព្រះបន្ទូលឃ្លានថាខ្ញុំនឹងហើយជាផ្លូវតើអូបើអញ្ចឹងបើព្រះអង្គជាផ្លូវទៅរកព្រះវរបិតាអញ្ចឹងសូមបង្ហាញព្រះវរបិតាខ្ញុំសម័យអស់លោកបងប្អូនសម័យមើលពួកសិស្សរបស់ព្រះអង្គជ្រាបក្នុងកូពីចែងថាគណៈពេលដែលព្រះអង្គកំពុងតែមានព្រះបន្ទូលទីហានកំពុងតែដើរមកចាប់ព្រះអង្គខនេះមានន័យថាតែប្រមាណម៉ោងទៀតទេប្រមាណម៉ោងទៀតទេទីហានមកដល់ហើយហើយព្រះអង្គបរៀនពួកគេហើយពួកគេឡៃថាផ្លូវព្រះអង្គថាខ្ញុំស្គាល់ផ្លូវខ្ញុំអត់ស្គាល់ផ្លូវផងអូប្រវោបៃតាអូបើចង់បង្ហាញប្រវោបៃតាខ្ញុំឃើញតិចមើលអាឡៃតាតថ្លៃមួយរឿងមួយចំនួនឲ្យព្រះអង្គព្យាយាមណាខ្ញុំនឹងឲ្យជាផ្លូវជាសេចក្តីពិតជាជីវិតគ្មានណាម្នាក់ទៅកាន់ប្រវោបៃតាបានលើកលែងទៅតាមរយៈខ្ញុំអូចឹងបង្ហាញប្រវោបៃតាមកចឹងខ្ញុំចង់ឃើញព្រះសុគ្រីព្រះអង្គមានប្រាំទូថាអ្នករាល់គ្នានៅជាមួយព្រះអង្គ3ឆ្នាំហើយនៅអត់ស្គាល់ព្រះអង្គទៀតហ៎អ្នករាល់គ្នានៅជាមួយទ្រង់3ឆ្នាំហើយអ្នករាល់គ្នានៅអត់ស្គាល់ទៀតហ៎ខ្ញុំអត់ធ្វើអីក្រៅពីអ្វីដែលព្រះវរបិតាខ្ញុំប្រាប់ឲ្យខ្ញុំធ្វើខ្ញុំនឹងហើយជាផ្លូវអ្នកឲ្យចង់បានសេចក្តីសុខចង់បានសុខសន្តិភាពសេចក្តីសុខសាន្ត Shalom សុភមង្គលសុខក្សេមក្សាន្តឧត្តមភាពរមណីរស់នៅសុខដុមរមណីចង់បានទាំងអស់ហ្នឹងហ៎ខ្ញុំជាផ្លូវខ្ញុំជាអម្ចាស់នៃសេចក្តីសុខក្សេមក្សាន្តបន្តមកទៀតព្រះអង្គពយល់ប្រាប់គេថែមទៀតដល់ចំពោះទី15ព្រះអង្គនៅតែពយល់ប្រាប់គេនៅគុយនិយាយមួយគេព្រះអង្គឲ្យឧទាហរណ៍មួយទៀតព្រះអង្គថា
ខ្ញុំនឹងហើយជាដាំទំពាំងបាយជូរអ្នករាល់គ្នាជាមេឃអ្នកណាស្ថិតនៅជាប់នឹងខ្ញុំខ្ញុំនឹងស្ថិតនៅជាប់អ្នកនោះដែរទើបអ្នកនោះអាចបង្កើតផលផ្លែបានច្រើនបើដាច់ពីខ្ញុំអ្នកនោះពុំអាចធ្វើអ្វីបានឡើយព្រះអង្គប្រាប់ថាចង់បានប្រភពសេចក្តីសុខសាន្តហើយចង់ឈររឹងមាំនៅជាប់នឹងខ្ញុំខ្ញុំនឹងហើយជាផ្លូវបើជឿលើព្រះវរបិតាជឿលើខ្ញុំផងអ្នករាល់គ្នានៅក្បែរខ្ញុំអ្នករាល់គ្នានៅជាប់នឹងខ្ញុំអ្នករាល់គ្នាប្រកាសផលផ្លែជាមិនខានអ្នករាល់គ្នាចង់បានសេចក្តីសុខនៅជាប់ជាមួយនឹងព្រះអង្គពីព្រោះសេចក្តីសុខសាន្តជាផលផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធយើងជាមេឃមានន័យថាទូនីតិយើងក្រាន់តែនៅជាប់ដើមដរាបណាយើងនៅជាប់ដើមផលផ្លែនឹងកើតចេញអេមែនមេឃក្រាន់តែជាអ្នកភ្ជួរឬក៏ជាអ្នកដែលភ្ជាប់ផលផ្លែដើមជាអ្នកដែលផ្ដល់ប្រភពដើមជាអ្នកដែលផ្ដល់ជីជាតិអេមែនដូច្នេះយើងអាចទទួលសេចក្តីសុខសេមសានពីព្រះអង្គបានគឺនៅពេលដែលយើងជាប់ជាមួយនឹងប្រភពដែលព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអង្គគឺជាអម្ចាស់នៃសេចក្តីសុខសាន្តចង់បានសេចក្តីសុខសាន្តយកព្រះអង្គអេមែនសូមប្រាប់អ្នកចិត្តខាងនិយាយថាចង់បានសេចក្តីសុខសាន្តយកព្រះអង្គអេមែនប៉ុន្តែមាឆ្លាតមាព្យាយាមដាក់សេចក្តីបារម្ភមួយចំនួនដាក់រឿងរ៉ាវមួយចំនួនមកដល់មនុស្សដើម្បីបំបាត់សេចក្តីសុខសាន្តស្អីគេខ្លះដែលអាចបំបាត់សេចក្តីសុខសាន្តចេញពីមនុស្សបានអេសាយ57ជាពេលដែលព្រះអង្គចាប់ផ្ដើមកែតម្រូវជនជាតិអ៊ីស្រាអែលអេសាយជំពូកទី58ជាពេលដែលព្រះអង្គប្រាប់ពួកគេរបៀបទទួលសេចក្តីសុខសាន្តពីព្រះអង្គអេសាយ59ព្រះអង្គស្ដីបន្ទោសគេម្ដងទៀតពីព្រោះគេអត់ធ្វើលើកនេះពេលព្រះអង្គស្ដីបន្ទោសហើយធ្វើបានខ្ញុំសូមអាននៅក្នុងអេសាយជំពូកទី57ស្អីគេដែលអាចដកសេចក្តីសុខសាន្តពីយើងបានពីព្រោះយើងដឹងថាសេចក្តីសុខសាន្តគឺព្រះអង្គប៉ុន្តែស្អីគេដែលអាចដកបានសភុអេសាយបានប្រាប់យើងខ្ញុំអានពីខទី14អេសាយជំពូកទី57ព្រះអម្ចាស់បានមានព្រះបន្ទូលថាចូលត្រួសត្រាយរៀបចំផ្លូវចូលយកឧបសគ្គផ្សេងផ្សេងចេញពីផ្លូវរបស់ប្រជាជនរបស់យើងត្បិតព្រះដ៏ខ្ពង់ពូកបំផុតដែលគង់នៅអស់កលជានិច្ចមានព្រះនាមដ៏វិសុទ្ធបំផុតមានព្រះបន្ទូលថាយើងស្ថិតនៅស្ថានដ៏ខ្ពង់ពូកបំផុតយើងស្ថិតនៅស្ថានដ៏វិសុទ្ធតែយើងស្ថិតនៅជាមួយមនុស្សដែលគេសង្កត់សង្កិននិងមនុស្សដែលគេមើលងាយដែរដើម្បីលើកទឹកចិត្តមនុស្សដែលគេមើលងាយនិងមនុស្សដែលរងទុក្ខខ្លោចផ្សាយើងមិនរករឿងអ្នករាល់គ្នារហូតទេហើយយើងក៏មិនខឹងនឹងអ្នករាល់គ្នារហូតដែរបើមិនដូច្នោះទេសត្វលោកទាំងប៉ុន្មានដែលយើងបានបង្កើតមុខជារលត់វិញ្ញាណជាពុំខានយើងបានខឹងនឹងប្រជារាស្ត្ររបស់យើងព្រោះពួកគេមានចិត្តលោភលន់ប្រព្រឹត្តអំពើអាក្រក់នឹងបានដាក់ទោសពួកគេហើយយើងបានកិច្ចមុខចេញពីពួកគេព្រះអង្គបានប្រាប់កលិះមួយចំនួនដែលពេលដែលប្រជាជនរបស់ព្រះអង្គបានបាត់បង់សេចក្តីសុខសេមសានព្រះអង្គមានប្រាំទូថាព្រះអង្គដាក់ទោសពួកគេអស់លោកបងប្អូនដឹងព្រះអង្គដាក់ទោសពួកគេដោយរបៀបម៉េចទេពីព្រោះមនុស្សរស់នៅក្នុងពិភពលោកមួយដែលបាក់បែករួចហើយមនុស្សរស់នៅក្នុងពិភពលោកមួយដែលមានមារសត្រូវព្យាយាមបំផ្លាញមនុស្សរួចហើយព្រះអង្គអត់ចាំបាច់ដាក់ទោសគេបន្ថែមដោយវាយគេបន្ថែមទេក្នុងព្រះអង្គពីចែងថាព្រះអង្គបានងាកព្រះភ័ក្ត្ររបស់ព្រះអង្គចេញពីពួកគេពួកគេទទួលទោសពេលដែលព្រះអង្គបានងាកព្រះភ័ក្ត្ររបស់ព្រះអង្គចេញមានន័យថាគេបាត់បង់ជំនួយគេបាត់បង់ពិភពនៃសេចក្តីសុខសេមសានមនុស្សព្យាយាមប្រព្រឹត្តអំពើគ្រប់បែបយ៉ាងប្រព្រឹត្តអំពើអាក្រក់គ្រប់បែបយ៉ាងដើម្បីដោះដូរធ្វើយ៉ាងម៉េចឲ្យបានសេចក្តីសុខព្រះអង្គមានព្រះបន្ទូលថាអ្នករាល់គ្នាធ្វើបែបនឹងតទៅទៀតអ្នករាល់គ្នាគ្មានស្គាល់ផ្លូវទៅរកសេចក្តីសុខសាននេះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គមិនបែរចេញពីគេរហូតទេយើងស្គាល់មារយាទរបស់គេយ៉ាងច្បាស់តែយើង
និងប្រោះគេឲ្យបានជាសះស្បើយនិងនាំគេព្រមទាំងសម្រាលទុកប្រជាជនដែលកំពុងរងទុកទាំងនេះផងព្រះអម្ចាស់មានព្រះបន្ទូលថាយើងនឹងដាក់ពាក្យសរសើរដំកើងនៅក្នុងមាត់របស់ពួកគេចូលឲ្យសេចក្តីសុខសាន្តកើតមានដល់អ្នកដែលនៅឆ្ងាយឆ្ងាយក៏ដូចជាអ្នកដែលនៅជិតយើងនឹងប្រោះពួកគេឲ្យបានជាសះស្បើយព្រះអង្គថាព្រះអង្គខឹងជាមួយពួកគេនៅពេលដែលគេប្រព្រឹត្តអំពើទាំងអស់នោះព្រះអង្គខឹងជាមួយពួកគេដែលពួកគេបានបែកចិត្តរវាតទៅថ្វាយបង្គំព្រះខ្លែងខ្លាយនៅក្នុងជំពូកទី57នេះគេថ្វាយបង្គំរូបព្រះខ្លែងខ្លាយគេថ្វាយបង្គំធម្មជាតិគេប្រព្រឹត្តអំពើបាបដែលគួរឲ្យអាក្រក់មែនទែនរហូតដល់ថ្នាក់យកកូនទៅសម្លាប់ដើម្បីថ្វាយយ៉ាញ់បូជាតាមទីអាសនៈហើយនឹងកហែងថ្មមានន័យថាកលែងដែលអត់មានវាលដើម្បីសម្លាប់កូនដើម្បីថ្វាយធ្វើជាយ៉ាញ់បូជាទៅដល់ព្រះខ្លែងខ្លាយដើម្បីឲ្យខ្លួនមានសេចក្តីសុខក៏គេសុខចិត្តធ្វើដែរហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គស្អប់អំពើទាំងអស់នោះព្រះអង្គស្អប់អំពើទាំងអស់នោះព្រះអង្គក៏ងាកប្រភ័ក្រចេញហើយទុកឲ្យគេស្វែងរកសេចក្តីសុខសេមសានរបស់គេខណៈពេលដែលគេកំពុងតែជាប់សង្កត់សង្កិនហើយអត់ដឹងខ្លួនទៀតប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាយើងខឹងគេតែយើងមិនចេះកំហឹងយើងដល់គេបើយើងចេះកំហឹងដល់គេវិញជីវិតសត្វលោកទាំងប្រមាណគឺរលត់សាបសូន្យទាំងអស់តែម្ដងតែយើងនឹងយើងមកជួយគេយើងនឹងគង់នៅជាមួយគេយើងនឹងដាក់ពាក្យសរសើរព្រះអង្គដាក់ពាក្យសរសើរក្នុងមាត់គេមិនកើតបើគេខណៈពេលដែលគេពងប្រព្រឹត្តអាក្រក់គេក៏ប្រព្រឹត្តអាក្រក់តែព្រះអង្គប្រហាញប្រហារតីមេត្តាករុណាដល់ពួកគេព្រះអង្គជួយពួកគេអស់លោកបងប្អូនដឹងទេពេលខ្លះពាក្យសរសើរដំកើងព្រះអង្គអត់ចេញពីមាត់របស់យើងទេរហូតដល់យើងជួបទុក្ខលំបាកមួយដែលយើងដោះស្រាយខ្លួនឯងអត់ចេញសោះហ្មងរហូតដល់យើងជួបបញ្ហាមួយក្នុងជីវិតដែលយើងអត់អាចដោះស្រាយបានហ្មងហើយយើងថ្វាយឧបសគ្គនៅទៅដល់ព្រះអង្គយើងរត់ចូលទៅកាន់ព្រះអង្គហើយពេលព្រះអង្គជួយយើងយើងបានលទ្ធផលយើងថាសរសើរដំកើងព្រះអង្គអេមែនពេលខ្លះព្រះអង្គនឹងអនុញ្ញាតឲ្យយើងដើរតាមផ្លូវរបស់យើងប៉ុន្តែព្រះអង្គត្រៀមជាស្រេចដើម្បីជួយយើងអេមែនរីឯមនុស្សអាក្រក់វិញប្រៀបបានទៅនឹងរលកសមុទ្រដែលកំពុងបក់បោកគ្មាននរណាម្នាក់អាចធ្វើឲ្យគេស្ងប់ឡើយទឹកសមុទ្រទាំងនោះបញ្ចេញភក់ជ្រាំសពបែបយ៉ាងមកព្រះរបស់ខ្ញុំមានព្រះបន្ទូលថាមនុស្សអាក្រក់មិនបានសេចក្តីសុខសាន្តទេអ្នកដែលព្យាយាមវាយប្រហារទៅកាន់ជនជាតិអ៊ីស្រាអែលដើម្បីបង្កើតមានសន្តិភាពអំពើដែលគេចាត់ទុកថានាំមកនៅសន្តិភាពព្រះមានព្រះបន្ទូលថាក្នុងចិត្តគេគ្មានសេចក្តីសុខសាន្តតរិះនៅក្នុងចិត្តគេគ្មានសន្តិភាពតរិះពីព្រោះចិត្តគេមិនស្ងប់ចិត្តគេប្រៀបដូចជារលកបោកបក់ហើយនាំនៅភក់ជ្រាំមកជាមួយនាំនៅអំពើអាក្រក់មកជាមួយព្រះអង្គថាមនុស្សដែលរស់នៅប្រភេទនេះគ្មានស្គាល់ថ្ងៃនៃសេចក្តីសុខសេមសានប្រហែលជាមនុស្សព្យាយាមរកសេចក្តីសុខតាមរបៀបមួយផ្សេងដែលគេគិតថាហ្នឹងជាសេចក្តីសុខប៉ុន្តែមិនដែលជាសេចក្តីសុខដ៏ពិតប្រាកដដែលមកពីព្រះអង្គមិនដែលបានទទួលសេចក្តីសុខដ៏ពិតប្រាកដដែលហៅថា Shalom ដែលហៅថាសេចក្តីសុខសានដែលមកពីព្រះជាម្ចាស់តែមួយគត់នៅក្នុងយូហាននៅក្នុងអេសាយជំពូកទី59ខ្ញុំអត់មានពេលអានជំពូកនឹងទាំងអស់ទេប៉ុន្តែខ្ញុំសង្ខេបជូនជនជាតិអ៊ីស្រាអែលនៅតែបន្តប្រព្រឹត្តអំពើអាក្រក់ខណៈពេលដែលជំពូកទី58ព្រះអង្គបានប្រាប់គេពីរបៀបចូលមករកព្រះអង្គព្រះអង្គប្រាប់ហើយគេអត់ធ្វើតាមព្រះអង្គបានប្រាប់គេសារជាថ្មីនៅជំពូកទី59ព្រះអង្គប្រាប់គេហើយព្រះអង្គស្ដីបន្ទោសដល់ពួកគេព្រះអង្គថាអ្នករាល់គ្នាព្យាយាមការពារខ្លួនតាមរបៀបដែលអ្នករាល់គ្នាគិតអ្នករាល់គ្នានឹងប្រព្រឹត្តទៅកាន់ប្រចាំមិត្តរបស់អ្នករាល់គ្នាតាមរបៀបដែលប្រចាំមិត្តរបស់អ្នករាល់គ្នាប្រព្រឹត្តមកកាន់អ្នកហើយអ្នកគិតថាអ្នកស្វែងរកសេចក្តីសុខឃើញទេព្រះអង្គមានព្រះបន្ទូលថាអ្នករាល់គ្នាមិនស្គាល់មាគាដែលនាំទៅរកសេចក្តីសុខសាន្តទេអ្វីៗដែលអ្នករាល់គ្នាប្រព្រឹត្តមិនមែនយុត្តិធម៌សោះកិរិយាមារយាទរបស់អ្នករាល់គ្នានៅតែវិជ្ជវេ
អ្នកដែលដើរតាមផ្លូវរបស់អ្នកនឹងមិនស្គាល់សេចក្តីសុខទេព្រះមេព្រះទូថាបើអ្នករាល់គ្នារស់នៅតាមរបៀបមនុស្សដែលប្រព្រឹត្តអាក្រក់ចំពោះអ្នកហើយតបតតាមរបៀបនឹងវិញអ្នកកំពុងដើរតាមផ្លូវគេហើយអ្នកគិតថាអ្នកតបតអ្នកធ្វើចឹងអ្នកនឹងស្វែងរកសេចក្តីសុខឃើញតែតាមការពិតអ្នកកំពុងដើរតាមផ្លូវគេហើយហើយបើអ្នកដើរតាមផ្លូវមនុស្សដែលចិត្តប្រៀបបីដូចជារលកសមុទ្រដែលបក់បោកអត់ស្ងប់សោះហើយក៏គ្មានអ្នកណាទៅធ្វើឲ្យស្ងប់អ្នករាល់គ្នាដើរតាមគេមិនកើតហើយទៅរកសេចក្តីសុខសានមិនកើតគេប្រកាសថាយើងនឹងមានសន្តិភាពប៉ុន្តែសន្តិភាពគេយកតាមរបៀបហ្នឹងអ្នករាល់គ្នាធ្វើចឹងដូចគេអ្នករាល់គ្នានឹងមិនដែលមានសេចក្តីសុខផ្សេងផ្សានទេគេនាំគ្នាទៅប្រព្រឹត្តអំពើបាបសាជាថ្មីម្ដងទៀតជនជាតិអ៊ីស្រាអែលអស់លោកបងប្អូនដឹងទេអំពើបាបជាអ្វីមួយដែលកាត់ផ្ដាច់ទំនាក់ទំនងយើងមួយព្រះជាម្ចាស់ដែលជនជាតិអ៊ីស្រាអែលបានប្រព្រឹត្តនៅក្នុងសភៅអេសាយតាមពិតអំពើបាបមិនមែនគ្រាន់តែកាត់ផ្ដាច់ទំនាក់ទំនងរបស់យើងមួយព្រះជាម្ចាស់ទេអំពើបាបធ្វើឲ្យយើងសង្ស័យលើប្រហារតីបណៃសន្តោសរបស់ព្រះជាម្ចាស់អានឹងគឺជាលក្ខណៈនៃអំពើបាបពេលដែលពស់លបួងអេវ៉ាពស់និយាយថាតើព្រះអង្គម្ចាស់ពិតជាចង់ឲ្យអ្នកបានល្អចឹងមែនណាព្រះជាម្ចាស់ចង់ឲ្យអ្នកគ្រប់គ្រងលើផែនដីចឹងមែនណាចុះអ្នកគ្រប់គ្រងខ្លួនឯងហ្មងទៅនេះគឺជាលក្ខណៈនៃអំពើបាបនៅពេលដែលយើងអនុញ្ញាតឲ្យអំពើបាបចូលក្នុងជីវិតរបស់យើងអំពើបាបនឹងនាំឲ្យយើងសង្ស័យលើប្រគុណរបស់ព្រះជាម្ចាស់អំពើបាបនឹងធ្វើឲ្យយើងសង្ស័យលើជំនួយរបស់ព្រះជាម្ចាស់អំពើបាបនឹងធ្វើឲ្យយើងសង្ស័យសេចក្តីស្រឡាញ់របស់ព្រះអង្គអំពើបាបនឹងធ្វើឲ្យយើងសង្ស័យថាព្រះអង្គពិតជាអាចជួយយើងបានមែនដែរឬក៏អត់ព្រះអង្គបើទូបង្គំត្រូវសម្រេចចិត្តបែបនឹងទូបីទូបង្គំនឹងថាផ្លូវនឹងអាចខុសហើយប៉ុន្តែបើទូបង្គំមិនធ្វើអញ្ចឹងទូបង្គំធ្វើម៉េចបានទទួលលទ្ធផលល្អដូចគេផ្សេងទទួលព្រះវិញ្ញាណដ៏សុតប្រាប់ថាទៅស្ដាំធ្វើតាមព្រះបន្ទូលរបស់យើងព្រះអង្គម្នាក់នឹងគាត់អ្នកធ្វើអាក្រក់មកកាន់ទូបង្គំគាត់ស័កសមជាមួយឲ្យទូបង្គំសងសឹកគាត់ទូបង្គំស័កសមមិនលើកលែងទោសឲ្យគាត់ទូបង្គំស័កសមនឹងខឹងគាត់ព្រះមានព្រះទូថាអត់ទោសឲ្យគាត់គុំដើរតាមមាគារបស់គាត់ព្រះអង្គម្នាក់នឹងធ្លាប់រករឿងទូបង្គំរហូតធ្វើអាក្រក់មកទូបង្គំរហូតម្នាក់នឹងតែងតែប្រកួតប្រជែងមួយទូបង្គំរហូតព្រះអង្គថាធ្វើល្អទៅកាន់គាត់វាខុសជាមួយនឹងលក្ខណៈរបស់យើងប៉ុន្តែយើងនឹងជ្រើសរើសស្ដាប់ប្រសូសៀងរបស់ព្រះអង្គដល់អត់ពីព្រោះអំពើបាបនឹងធ្វើឲ្យយើងសង្ស័យព្រះជាម្ចាស់ថាបើយើងធ្វើតាមព្រះបន្ទូលព្រះអង្គបានលទ្ធផលដូចព្រះអង្គអត់អ្នកផ្សេងគេប្រាប់ថាអត់បានលទ្ធផលអញ្ចឹងទេព្រះមានព្រះបន្ទូលថាធ្វើតាមព្រះអង្គខ្ញុំចង់ឲ្យលោកបងប្អូនមើលពាក្យពេចន៍មួយចំនួនរបស់ដាវីតគាត់ជាមនុស្សម្នាក់ដែលឆ្លងកាត់គ្រប់បែបយ៉ាងនៅក្នុងជីវិតរបស់គាត់សភុទំនុកកាលញពុទី34ខទី4ចូលងាកពីអំពើអាក្រក់ហើយប្រព្រឹត្តល្អវិញចូលខិតខំស្វែងរកសេចក្តីសុខសានយ៉ាងអស់ពីចិត្តកុំប្រព្រឹត្តអាក្រក់កុំប្រព្រឹត្តអាក្រក់ទាស់ជាមួយនឹងការអាក្រក់ប៉ុន្តែស្វែងរកសេចក្តីសុខសានយ៉ាងអស់ពីចិត្តស្វែងរកសេចក្តីសុខសានពីអ្នកណាពីព្រះអម្ចាស់នៃសេចក្តីសុខសានពីព្រះយេស៊ូវគ្រីស្ទអេមែនស្អីដែលនាំយើងមិនឲ្យសុខសានប្រហែលជាមនុស្សមួយចំនួនបំណុលនាំឲ្យគាត់អត់មានសេចក្តីសុខសានចូលទៅកាន់ព្រះយេស៊ូវគ្រីស្ទមនុស្សមួយចំនួនជំងឺធ្វើឲ្យគាត់អត់អាចមានសេចក្តីសុខសានចូលទៅកាន់ព្រះយេស៊ូវគ្រីស្ទមនុស្សមួយចំនួនអាពាហ៍ពិពាហ៍របស់គាត់មិនប្រក្រតីមិនរលូនចូលទៅកាន់ព្រះយេស៊ូវគ្រីស្ទក្រុមគ្រួសាររបស់យើងអត់មានសេចក្តីសុខសានចូលទៅកាន់ព្រះអម្ចាស់នៃសេចក្តីសុខសានអេមែនទំនុកដំកើង85ខ8បានចែងថាចូលត្រង់ត្រាប់ស្ដាប់សេចក្តីដែលព្រះអម្ចាស់មានព្រះបន្ទូលត្បិតព្រះអង្គមានព្រះបន្ទូលថានឹងប្រទានសេចក្តីសុខសានមកប្រជារាស្ត្រដែលជឿលើព្រះអង្គគឺអ្នកដែលមិនបែកចិត្តគំនិតទៅរកអំពើលេលារបស់ខ្លួន
ដាវីតថាព្រះអង្គសន្យាថានឹងឲ្យសេចក្តីសុខសាន្តទៅអស់អ្នកដែលបែរចិត្តគំនិតមិនប្រព្រឹត្តលេលាតាមរបៀបរបស់ខ្លួនព្រោះឬយើងនិយាយមកខ្លីថាព្រះអង្គនឹងផ្ដល់ឲ្យយើងនូវសេចក្តីសុខសាន្តនៅពេលយើងធ្វើតាមព្រះអង្គកុំធ្វើតាមខ្លួនឯងដាវីតគាត់ចង់និយាយចឹងខ្ញុំសូមអរលោកបងប្អូនមកក្រោកឈរឡើងនៅក្នុងយ៉ូហានជំពូកទី16ខទី33ព្រះអង្គរំលឹកពួកសិស្សរបស់ព្រះអង្គសាជាថ្មីគ្រាកន្លែងនេះជាគ្រាដែលគេចិត្តមកដល់ចាប់ព្រះអង្គមែនទែនហើយព្រះមេព្រះទូរខ្ញុំសូមប្រាប់យ៉ាងដូចនេះដើម្បីឲ្យអ្នករាល់គ្នាប្រកបដោយសេចក្តីសុខសាន្តរួមជាមួយខ្ញុំអ្នកណានៅអ្នករាល់គ្នានឹងជួបទុក្ខវេទនានៅក្នុងលោកបណ្ដាចូលមានសង្ឃឹមឡើងខ្ញុំបានឈ្នះលោកនេះហើយអេមែនយើងអាចមានសង្ឃឹមនៅក្នុងការរស់នៅជីវិតដែលពោពេញទៅដោយសេចក្តីសុខសាន្តដែលពោពេញទៅដោយសាឡូមដែលព្រះអង្គក៏បានតែប្រទានឲ្យបានដោយសារព្រះអង្គបានឈ្នះនៅលើលោកនេះហើយអេមែនថេសាឡូនីកជំពូក2ថេសាឡូនីកជំពូកទី3ខ16សូមព្រះម្ចាស់នៃដែលជាប្រភពនៃសេចក្តីសុខសាន្តប្រទានសេចក្តីសុខសាន្តគ្រប់ប្រការគ្រប់ផ្នែកទាំងអស់ពាក្យភាសាខ្មែរដែលខ្ញុំឲ្យយមន័យដែលយើងមានតាំងប្រមាណដើម្បីពិពណ៌នាសេចក្តីសុខសាន្តគ្រប់ប្រការទាំងអស់គ្រប់ពាក្យទាំងអស់ដល់បងប្អូនគ្រប់ពេលវេលាសូមព្រះម្ចាស់គង់នៅជាមួយបងប្អូននេះជាពាក្យរបស់លោកពូពីព្រោះព្រះអង្គបានឈ្នះលោកនេះហើយអេសាយជំពូកទី57ខ2ប៉ុន្តែអ្នករាល់គ្នាប្រព្រឹត្តអំពើបែបនឹងចង់បានសន្តិភាពហ៎ប៉ុន្តែសន្តិភាពនឹងមកដល់អស់អ្នកដែលដើរតាមមាគាដ៏ត្រឹមត្រូវនឹងបានសម្រាកយ៉ាងសុខសាន្តអ្នកដែលជ្រើសរើសដើរតាមមាគារបស់ព្រះជាម្ចាស់នឹងទទួលបានសន្តិភាពនឹងទទួលបានភាពសុខសប្បាយនឹងទទួលបានភាពល្អក្រៃលែងជាមនុស្សដែលសម្រាកយ៉ាងសុខសាន្តជាមនុស្សដែលអាចចូលទៅកាន់ដំណេកហើយអាចគេងលក់ដោយស្ងប់ចិត្តគេងលក់ដែលអត់ចាំបាច់ក្រោកឡើងកដាលយប់មានសុបិនអាក្រក់ដោយសារលទ្ធផលនៃអំពើណាមួយឬដោយសារទង្វើរបស់នរណាម្នាក់នៅពេលដែលយើងជ្រើសរើសរស់នៅស្របតាមមាគាពីព្រះអង្គយើងនឹងរស់នៅដោយសេចក្តីសុខសាន្តមកពីព្រះអង្គអេមែនយ៉ូហានជំពូកទី14ខទី21ជាជំពូកដដែលបានបញ្ជាក់ប្រាប់ថាអ្នកណាមានប័ណ្ណបញ្ជាខ្ញុំព្រះអង្គប្រាប់ទៀតព្រះអង្គប្រាប់កលឹះច្រើនណាស់ពីក្នុងអេសាយហើយនឹងយ៉ូហានព្រះអង្គប្រាប់កលឹះច្រើនមែនទែនអ្នកណាមានប័ណ្ណបញ្ជាខ្ញុំប័ណ្ណបញ្ជាជាអីគេពាក្យដែលព្រះអង្គផ្ដាំផ្ញើឲ្យធ្វើតាមសេចក្តីបង្រៀនដែលព្រះអង្គបានបង្រៀនព្រះវិញ្ញាណដ៏ពិសិដ្ឋនឹងរំលឹកអ្នករាល់គ្នានឹងណែនាំអ្នករាល់គ្នាពីរបៀបរស់នៅហើយក៏រំលឹកពីអ្វីដែលខ្ញុំបានបង្រៀនបើអ្នកណាមានបញ្ជារបស់ខ្ញុំហើយប្រណិប័តតាមបើអ្នកណាមានពាក្យរបស់ខ្ញុំហើយប្រណិប័តតាមឬយើងនិយាយភាសាមកខ្លីមួយម៉ាត់ថាអ្នកណាធ្វើតាមពាក្យដែលខ្ញុំបានផ្ដាំផ្ញើគឺអ្នកនោះហើយដែលស្រឡាញ់ខ្ញុំព្រះបិតារបស់ខ្ញុំស្រឡាញ់អ្នកដែលស្រឡាញ់ខ្ញុំហើយខ្ញុំស្រឡាញ់អ្នកនោះដែរខ្ញុំនឹងបង្ហាញឲ្យអ្នកនោះស្គាល់ខ្ញុំថែមទៀតផងនៅពេលដែលយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងជ្រើសរើសមាគារបស់ព្រះអង្គនៅពេលដែលយើងសម្រេចចិត្តធ្វើអ្វីដែលព្រះបន្ទូលរបស់ព្រះអង្គចែងទោះបីអ្នកផ្សេងទៀតគេអត់ធ្វើតាមរបៀបនឹងក៏ដោយព្រះអង្គថាព្រះអង្គនឹងសម្ដែងព្រះអង្គនឹងឲ្យយើងបានសេចក្តីសុខសេមសានហើយព្រះអង្គនឹងឲ្យយើងស្គាល់ព្រះអង្គច្បាស់ថែមទៀតអរលោកបងប្អូនដឹងយើងអាចមានកាពីយើងអាចទិញកាពីហើយយើងអាចកាន់កាពីម្នាក់មួយបានប៉ុន្តែទោះបីយើងកាន់កាពីម្នាក់មួយក៏ដោយភាពចិត្តស្និទ្ធរបស់យើងហើយការដែលយើងស្គាល់ព្រះអង្គតិចឬច្រើនផ្សេងពីគ្នាមិនមែនមានន័យថាយើងមានកាពីកាន់
យើងស្គាល់ព្រះអង្គច្រើនពីព្រោះក្នុងព្រះគម្ពីរបានចែងប្រាប់យើងយ៉ាងច្បាស់ថាអ្នកណាដែលមានបទបញ្ជាខ្ញុំហើយប្រណិប័តតាមខ្ញុំស្រឡាញ់អ្នកនោះហើយខ្ញុំនឹងបង្ហាញអ្នកនោះឲ្យស្គាល់ខ្ញុំកាន់តែច្បាស់ថែមទៀតពេលយើងជួបទុក្ខលំបាកហើយយើងធ្វើតាមព្រះបន្ទូលព្រះអង្គនៅពេលដែលអ្នកដទៃផ្សេងទៀតគេសម្រេចចិត្តថាធ្វើចេះត្រូវប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាធ្វើចឹងអត់ត្រូវយើងធ្វើចេះព្រះអង្គថាទុកឲ្យព្រះអង្គអ្នកបង្ហាញទុកឲ្យព្រះអង្គអ្នកជួយកូននៅពេលដែលកូនដើរឆ្លងកាត់ជ្រលងភ្នំនៃសេចក្តីស្លាប់មួយហ្នឹងទុកឲ្យបិតាជួយកូននៅក្នុងការដែលកូនកំពុងតយុទ្ធជាមួយនឹងជំងឺមួយហ្នឹងទុកឲ្យបិតាជួយកូននៅក្នុងជីវិតអពាហ៍ពិពាហ៍របស់កូនហើយចាំមើលពេលបិតាជួយហើយកូននឹងសរសើររំកាំងបិតាជាពំខានអេមែនពីព្រះអង្គចង់ដាក់ពាក្យសរសើររំកាំងព្រះអង្គនៅក្នុងជីវិតរបស់យើងព្រះអង្គចង់ឲ្យយើងភ្លក់រសជាតិម្ហូបមួយដែលឆ្ងាញ់ហើយពេលដែលយើងភ្លក់ព្រះអង្គធ្វើឲ្យហើយហើយពេលយើងភ្លក់យល់ថាវ៉ាវព្រះអង្គឆ្ងាញ់អរគុណច្រើនអេមែនព្រះអង្គចង់ឲ្យយើងភ្លក់បែបហ្នឹងទំនុកដំកើងដដែលចំពុកទី85ខទី8ដាវីតគាត់និយាយថាខ្ញុំត្រង់ត្រាប់ស្ដាប់សេចក្តីដែលព្រះអង្គម្ចាស់មានព្រះបន្ទូលខ្ញុំត្រង់ត្រាប់ស្ដាប់ខ្ញុំចង់បានសុភមង្គលខ្ញុំត្រូវត្រង់ត្រាប់ស្ដាប់ព្រះអង្គដែលមានព្រះបន្ទូលត្បិតព្រះអង្គមានព្រះបន្ទូលថានឹងប្រទានសេចក្តីសុខសាន្តដល់រាសដែលជឿលើព្រះអង្គព្រះអង្គគាត់ប្រហារតេឲ្យយើងត្រង់ត្រាប់ស្ដាប់ប្រសូសៀងរបស់ព្រះអង្គខ្ញុំសូមឲ្យលោកបងប្អូនបានលើកដៃឡើងហើយសូមប្រាប់ព្រះអង្គឥឡូវនេះស្អីគេដែលធ្វើឲ្យយើងអត់មានសេចក្តីសុខនៅពេលនេះស្អីគេដែលធ្វើឲ្យយើងអត់មានសេចក្តីសុខនៅពេលនេះក្នុងព្រះគម្ពីរបានចែងថាព្រះនាមរបស់ព្រះអង្គខ្ពស់ជាងអស់ទាំងនាមផងឥឡូវខ្ញុំសូមឲ្យលោកបងប្អូនដាក់ឈ្មោះមកឈ្មោះអីគេឈ្មោះបញ្ហាអីគេដែលយើងកំពុងតែជួបប្រទះប្រហែលជាជំងឺឈ្មោះអីប្រាប់ទៅព្រះអង្គថាព្រះអង្គទូបង្គំអត់មានសេចក្តីសុខដោយសារជំងឺមួយនេះព្រះអង្គទូបង្គំកំពុងតែជួបស្ថានភាពខាងផ្នែកថវិកាតានតឹងផ្នែកថវិកាសូមប្រាប់ព្រះអង្គទូបង្គំជួបស្ថានភាពអពាហ៍ពិពាហ៍សូមប្រាប់ព្រះអង្គទូបង្គំកំពុងតែធ្វើចំនួនរបស់ទូបង្គំហាក់ដូចជាមិនរលូនចំនួនទូបង្គំជួបទុកលំបាកប្រាប់ទៅកាន់ព្រះអង្គទូបង្គំកំពុងតែខ្វល់ខ្វាយពីអនាគតរបស់ទូបង្គំទូបង្គំអត់ដឹងថាទៅមុខយ៉ាងម៉េចទូលប្រាប់ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគាត់ប្រហារតីឲ្យសេចក្តីសុខសាន្តរបស់ព្រះអង្គជាសេចក្តីសុខសាន្តដែលមនុស្សមិនអាចទទួលបានពីមនុស្សប៉ុន្តែអាចទទួលបានពីព្រះអង្គគាត់ប្រទេប្រទានពរព្រះអង្គគាត់ប្រទេប្រទានឲ្យយើងមានសេចក្តីសុខសាន្តនោះ Hallelujah បេដានេះទូបង្គំប្រមម្ចាស់យើងអរប្រគុណទ្រង់ប្រមម្ចាស់ហើយគុណអរប្រគុណព្រះអង្គដែលព្រះអង្គជាម្ចាស់នៃសេចក្តីសុខក្សេមក្សាន្តព្រះម្ចាស់ព្រះអង្គឲ្យជួយយើងព្រះម្ចាស់ឲ្យកុំឲ្យយើងចាញ់ការល្បួងនៅថ្ងៃនេះព្រះម្ចាស់ហើយព្រះអង្គបានបង្រៀនយើងឲ្យចេះអធិដ្ឋានថាកុំឲ្យយើងចាញ់សេចក្តីល្បួងមៀបជាយាមល្បួងយើងឲ្យប្រព្រឹត្តបាបដែលទាស់ជាមួយនឹងបហាតីព្រះអង្គដើម្បីឲ្យយើងបាត់សេចក្តីសុខក្សេមក្សាន្តព្រះអង្គសូមជួយយើងម្នាក់ម្នាក់ជារៀងរាល់ថ្ងៃព្រះម្ចាស់ហើយពីថ្ងៃនេះថ្ងៃស្អែកថ្ងៃខាងស្អែកថ្ងៃខាងស្អែកមួយទៀតព្រះម្ចាស់ហើយជួយយើងព្រះម្ចាស់ឲ្យយើងបានយកឈ្នះសេចក្តីល្បួងទាំងអស់នេះព្រះម្ចាស់ព្រះឲ្យប្រទានពរដល់យើងព្រះម្ចាស់ដោយដឹងថាព្រះអង្គជាព្រះដែលគ្រប់គ្រងលើអ្វីៗទាំងអស់ព្រះម្ចាស់ហើយព្រះអង្គសូមប្រទានពរមកដល់កិច្ចការមុខរបររបស់យើងប្រចាំថ្ងៃរបស់យើងព្រះម្ចាស់ព្រះអង្គសូមប្រទានពរដល់ជីវភាពរបស់យើងព្រះម្ចាស់បេដានេះទូបង្គំជួយយើងឲ្យយើងទុកចិត្តព្រះអង្គនៅក្នុងគ្រប់កាលៈទេសៈនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចពោលពាក្យសរសើរដំកើងព្រះអង្គចេញពីមាត់របស់យើងព្រះម្ចាស់ហើយគុណអរប្រគុណទ្រង់ព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់គុណអរប្រគុណទ្រង់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ
Amen. Hallelujah.